សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនឹងជំរាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាដឹងមូលហេតុនៃការចាស់អគិភ័យឆាបឆេះផ្ទះលោកអាវជជុះសង្ស័យផ្ដើមចេញពីការផ្ទុះធុងហ្គាសសមត្ថកិច្ចប្រើប្រាស់រថយន្តពន្លត់អគិភ័យចំនួន50គ្រឿងសង្ស័យផ្ដើមចេញពីការផ្ទុះធុងហ្គាសបណ្ដាលឲ្យកើតមានគ្រោះអគិភ័យឆាបឆេះផ្ទះលោកអាវជជុះអស់ជាច្រើនខ្នងកាលពីវេលាម៉ោង 11:30 នាទីយប់ថ្ងៃទី1ខែកក្កដានេះនៅចំណុចជាប់សាលារៀនទួនហ្វាផ្លូវលេខ173ក្នុងសង្កាត់អូឡាំពិកខណ្ឌបឹងកេងកងអាជ្ញាធរបញ្ជាក់ថារហូតមកដល់ព្រឹកថ្ងៃទី2ខែកក្កដានេះភ្លើងមិនទាន់រលត់ទាំងស្រុងនៅឡើយទេក្នុងហេតុការណ៍នេះកម្លាំងមានសមត្ថកិច្ចនិងជំនាញផ្នែកអន្តរាគមន៍ពលុតអគិភ័យមានការពិបាកក្នុងការជួយពលុតជាខ្លាំងព្រោះទីតាំងកើតហេតុមានចន្លោះតូចចង្អៀតនិងផ្ទះកើតហេតុវាងាយស្រួលក្នុងការឆាបឆេះផងដែរទើបភ្លើងកាន់តែឆេះខ្លាំងឡើងខ្លាំងឡើងរហូតអស់ផ្ទះប្រជាពលរដ្ឋជាច្រើនខ្នងបែបនេះប៉ុន្តែក្នុងករណីអគិភ័យនេះពុំមានអ្នករងរបួសអ្វីនោះឡើយហេតុការណ៍អគិភ័យនេះជំហានដំបូងសមត្ថកិច្ចបានសន្និដ្ឋានថាបានប្រើប្រាស់យន្តចាស់រថយន្តពន្លត់អគ្គិភ័យចំនួន50គ្រឿងនិងឆេះផ្ទះប្រជាពលរដ្ឋអស់ជាច្រើនខ្នងចានេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាដឹងមូលហេតុនៃការអគ្គិភ័យឆាបឆេះផ្ទះលោកអាវជជុះសង្ស័យផ្ដើមចេញពីការផ្ទុះធុងហ្គាសសមត្ថកិច្ចប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យចំនួន50គ្រឿងចានេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែងតែតាមដាននៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា